អ្នកទាំងអស់គ្នាកុំគិតថាកុំអន់ចិត្តកុំតូចចិត្តនឹងការងារដែលខ្លួនឯងកំពុងតែធ្វើមុខរបរដែលខ្លួនឯងកំពុងតែមានការងារអីក៏ដោយមុខរបរអីក៏ដោយឲ្យតែសុចរិតគឺមានតម្លៃទាំងអស់គឺអ្វីដែលសំខាន់គឺយើងរត់រកលុយលុយមិនបានរត់រកយើងទេចឹងហើយយើងខំប្រឹងធ្វើការទៅខំប្រឹងរកស៊ីទៅដើម្បីរកលុយចូលមកក្នុងខ្លួនរបស់យើងពេលណាដែលយើងមានលុយគឺជីវិតយើងនៅល្អអត់លុយពិបាកណាស់អ្នកទាំងអស់គ្នាចឹងខំប្រឹងរកលុយទាំងអស់គ្នាមកកុំដេកចាំប្រេងវាសនាគឺអត់មានទេវាសនាស្ថិតលើកណ្ដាប់ដៃរបស់យើងទេស្ថិតនៅលើយើងទេយើងខំប្រឹងបានប៉ុណ្ណាគឺបានប៉ុណ្ណឹងបើយើងដេកខ្ជិលគឺអត់ហើយគ្មានអ្វីដែលបានមកដោយការមិនខំប្រឹងទេទោះតែប្រឹងបានបានខ្ញុំរាល់ថ្ងៃអាចនិយាយបានថាខ្ញុំស្រឡាញ់លុយខ្ញុំទទួលស្គាល់ថាខ្ញុំស្រឡាញ់លុយបានខ្ញុំខំប្រឹងរកលុយពិបាកប៉ុណ្ណាក៏ខ្ញុំខំប្រឹងដែរព្រោះខ្ញុំត្រូវការលុយលុយគឺវាសំខាន់ខ្លាំងណាស់អត់លុយពិបាកណាស់អ្នកទាំងអស់គ្នាដូចគេនិយាយថាអឺលុយមិនមែនជាបញ្ហាទេអ្វីដែលជាបញ្ហានោះគឺអត់មានលុយអ្នកទាំងអស់គ្នាកុំគិតថាកុំអន់ចិត្តកុំតូចចិត្តនឹងការងារដែលខ្លួនឯងកំពុងតែធ្វើមុខរបរដែលខ្លួនឯងកំពុងតែមានការងារអីក៏ដោយមុខរបរអីក៏ដោយឲ្យតែសុចរិតគឺមានតម្លៃទាំងអស់គឺអ្វីដែលសំខាន់គឺយើងរត់រកលុយលុយមិនបានរត់រកយើងទេចឹងហើយយើងខំប្រឹងធ្វើការទៅខំប្រឹងរកស៊ីទៅដើម្បីរកលុយចូលមកក្នុងខ្លួនរបស់យើងពេលណាដែលយើងមានលុយគឺជីវិតយើងនៅល្អអត់លុយពិបាកណាស់អ្នកទាំងអស់គ្នាចឹងខំប្រឹងរកលុយទាំងអស់គ្នាមកកុំដេកចាំប្រេងវាសនាគឺអត់មានទេវាសនាស្ថិតលើកណ្ដាប់ដៃរបស់យើងទេស្ថិតនៅលើយើងទេយើងខំប្រឹងបានប៉ុណ្ណាគឺបានប៉ុណ្ណឹងបើយើងដេកខ្ជិលគឺអត់ហើយគ្មានអ្វីដែលបានមកដោយការមិនខំប្រឹងទេទោះតែប្រឹងបានបានខ្ញុំរាល់ថ្ងៃ